mình đã ra phơi đã này bật ở miền tầm rồi linh thời từ lệ cắt tạm này cái này dương này chỗ này cái này mà đông pi vậy ôi xa mày nào khơi khơi ôi xa lấy này อรุณสวัสดิ์ทั้งออกนี้นี่คือเชียร์ថ្ងៃទី3នៃការធ្វើដំណើរទៅកាន់ក្នុងវាលនៃដំណើរ60គីឡូហើយនៅក្នុងវគ្គនេះក៏យើងបានជួបឧបសគ្គច្រើនគួរសមដែរជាមួយនឹងការបាត់ដានហើយថានៅពេលដែលបាត់ដានផ្លូវអញ្ចឹងយើងគួរតែធ្វើបែបណាដែលនេះជាបទពិសោធន៍ថ្មីមួយសម្រាប់ចែករំលែកទៅកាន់អ្នកគ្នានៅពេលដែលគ្នាចង់ដើរព្រៃបែបនេះមួយវិញទៀតសម្រាប់សត្វទាកវាជារឿងធម្មតាទេនៅពេលដែលយើងដើរព្រៃវិញយើងញ៉ាំមីអត់សូវឆ្អែតចឹងយើងត្រូវថែមបាយដើម្បីជំនួយហើយនៅហ្នឹងគឺយើងទៅជាមួយនឹង V-Active ព្រោះថ្ងៃហ្នឹងថ្ងៃដែលអស់ចុងក្រោយគេអញ្ចឹងយក V-Active មកជំនួយខ្លាំងយើងព្រោះវាបំពេញជំទឹកបានលឿនមែនទេតិចទៀតបានយើងចេញទៅហើយសុំញ៉ាំបាយសិន Yeah ឥឡូវយើងធ្វើតាណាចេញទៅអ្នកគ្នាហើយជាថ្ងៃទៅកាន់ខ្នងវាលឥឡូវចាប់ដើមចូលព្រៃហើយនេះឃើញម៉ោង8នាទីអញ្ចឹងយើងមើលថាយើងទៅដល់នោះម៉ោងប៉ុន្មានចាំខ្ញុំប្រាប់អ្នកគ្នាទៀតតោះយើងទៅតាមផ្លូវមួយទាំងអស់គ្នាអូខេថ្ងៃនេះប្រហែលជាអាចធ្វើការធ្ងន់តិចហើយព្រោះដោយសារគីឡូក៏វែងក៏តាមខ្ញុំក៏ធ្ងន់ដែរដំបូងចឹងយើងជាដើរទៅបានហើយទៀតហើយយើងដែលធ្លាប់មកក្នុងផ្សារពីច្រើនគាត់ឡើងទៅមើលថ្ងៃរះនៅខាងលើនោះហ៎ឡើយនេះផ្លូវមួយទៀតផ្លូវដែលខ្ញុំត្រូវដើរទៅក្នុងវាលអញ្ចឹងគឺផ្លូវពីខាងក្រោមឡើងកន្លងជាមួយនឹងកំពូលភ្នំខ្នងផ្សារជាងអ្នកដែលទៅមើលថ្ងៃរះនៅក្នុងផ្សារគាត់ឃើញអាកន្លែងវាលហ្នឹងគឺមានផ្លូវមួយដែលយើងអាចធ្វើដំណើរទៅកាន់ក្នុងវាលតែលើឡើងនេះចាប់ដើមប្រហែលជា1គីឡូឥឡូវចាប់ដើមជាងតឹងជាងបដាព្រោះដោយសារថ្ងៃហ្នឹងខ្ញុំស្ពីងធ្ងន់គួរសមដែរអត់ដែរបាយញើសមកបដាអ្នកនេះហើយនោះកំពូលភ្នំខ្នងផ្សារអ្នកនេះឃើញដល់លវីហើយផ្លែអ្នកនេះធំអានេះប៉ិនផ្លែនេះហ្នឹងប៉ិនផ្លែតពូអូធំហ៎វាប៉ោលបាទវាប៉ោលអូធំថាវអូតាមកាត់ផ្លូវចឹងហ្មងហូបកាទៅពូទុំឲ្យអង្កាតអែមយើងđãកាត់វាស្បូវអូអែមលោកខាងលើនេះគ្នាផ្លូវនេះអែមតាញ៉ាំដែរមកតែផ្លូវនេះពួកយើងពីច្រើនយើងណោះទៅមើលថ្ងៃរះនៅខាងលើអែមផ្លូវអូស្អាតអូមកដល់នេះអែមតាមើលទៅស្ពីបកប់អូអែមណាស់នេះមើលឃើញមកឡៃណាស់គ្នាទៅមើលថ្ងៃរះហ៎ពេលផឹកOh my god អែមថ្ងៃនេះគឺថាយើងធ្វើដំណើរជាមួយនឹងវាក់ធឺព្រោះអីដោយសារការធ្វើដំណើររបស់យើងគឺឆ្ងាយមែនតើមិនឆ្ងាយគួរសមទេឆ្ងាយមែនតើហ្មង Yes ខ្ញុំគិតថាកន្លែងនេះជាកន្លែងមួយថ្មីសម្រាប់ខ្ញុំមែនតើ
vì start nơi lứa khung xa đôi khi đại thế tại vì chỉ phần này càng cao này khung xa chỉ mùi tê sếp hay nâng bạ giả các mơ tới sờ lạp này mình thèn rồi bây giờ sầm rạ mình tay thò ruột ấy hai cứ dương chập đam thôi đầm nào bận to từ một tiền sao đây dương chập đam chụp đây nè nè anh chụp đây tiệm đạp đái lâu cứ thay cho hai bàn làng đang cho làng cho hai ngày tiền ok bị phơi bị khung xa mà càng khung viên ní bấm sơi chỉ miền đã đào tràn tế hình chứng tam phơi hiện đánh bờ sân chỉ miền phơi lệ tiết vi ai nâng bờ bạ khung ca chân nằm phơi hai chấm bố sát tiệ có miền đá tam phơi đầy dương thủ đầm nào ní hiện tràn của xóm đài phổ đời xa vì chỉ prey sớm hình chứng ở sát tiệ vì cho chất nơi tam đầm bòn bài ní dạ về phơi cho tới càng khung viên cứ một lục trên nè ở miền ở ngày vậy hay nè đấy to tại dương tất đo cái lạnh non việt món mình hà ở miền việt smart tại ní cứ phở cứ lụm cho miền phở cho tịch đá tại đây là thằng khởm được chỉ tập chơi ấy cứ sớm hay tịa có sờ bồ đây yeah này chỗ này cái này mà đông phi mà mới tàu chưa đây còn chơi toàn chọc không mình nhé chop này bánh trưng này việc toàn là viên rôm sân nhiều mà đó ổ bà đạch sàn bà đạch sàn này phơi cái này mình đa thì sắp chặt đạp rồi luôn mình ăn phơi đa thế này sao đây là chật chiêng à mình phơi lần rồi luôn nè tha lỏ mình tới cắt ô này hai sầm rạp bài ngày thuộc bao nhóm có hút mong đá cho được chỉ chết mong mùi ấy mùi chết pì ấy bài hỏi ôi chết à ngày đi bạn đã cắt liêng này còn tha liêng mình sơ khăn liêng mà làm mờm sao vài bạn nè nè mà bà liêng mình chọn liêng ở lầm mình chọn ở lầm bây giờ thấy hồi ní cứ chia pe về lia môn pe để nhóm bắt đán đại xa mịch liêng đi hai cứ vừaการสะเทียดก็โดยเชียร์สถานเปรียบเพลาเพียงบ่บะสมคอเพลาคลังแม่นแตนเจ็ดสไลด์สำหรับใจมันเลยแต่การแนวนี้นเปได้ยืงดาวเปรนเจยืงกลัวแต่ดาวจีกรมก็หมดดักนี้ปุญญใบเนี่ยเคยนี้เฮียงบ่บะแม่นแตนได้สร้างมิเพลียงนี้ให้นเปได้มิเพลียงคือการสะเทียดมิจับดาวสตุ้มบ่บะสมคอคลังแม่นแตนยืงในข้างเลยยืงดาวปีขนมแซ่เมามาดาวอะไรเนี่ยเบอร์ซันเจียนี้ไอหนึ่งคู่จังก็ยืงมาดาวนี้ก็ยืงเธอจะนำมือcho mình hay lang tù lên chơi nè chọ tao bây giờ cho mình chắc mình khơi phơi vừa sang phơi khai nó cứ thay chập đam small đo chết chân ấy mưa trong khơi đấy nữa tôi tờ oh my god tao bắt được cặp cái lấy cao mình đã ra phơi đã này bắt ở miền tầm rồi linh thời từ lệ cắt tạm đã ra tầm rồi khơi này cái men sầm đay này men ten mà nhá đá đó đang khóm đi oh my god เ
ពេលដែលមកដល់ចំណុចនេះគឺពួកយើងដូចមកដល់ចំណុចរង្វង់មូលអញ្ចឹងយើងអត់ដឹងថាទៅឆ្វេងឬក៏ទៅស្ដាំឬក៏ទៅត្រង់ទេគឺមកដល់ហ្នឹងគឺបាត់តែម្ដងហើយនៅពេលដែលបាត់តម្រុយអញ្ចេះគឺយើងត្រូវទម្លាក់កាតាបចោលសិនហើយព្រោះដើម្បីរើផ្លូវដើម្បីបន្តដំណើរទៅមុខទៀតហើយនេះជាបញ្ហាសម្រាប់ខ្ញុំដែលពិបាកមែនទែននៅពេលដែលយើងដើរចូលក្នុងព្រៃហើយមានមេឃភ្លៀងអញ្ចឹងគឺពិបាកសម្គាល់ខ្លាំងមែនទែនដោយសារការដើរនេះក៏យើងបែងចែកជាពីរក្រុមដែរក្រុមមួយដើរលឿនក្រុមមួយដើរយឺតហើយក្រុមយឺតនេះគឺក្រុមខ្ញុំហ្នឹងហើយដោយសារយើងស្ពាយធ្ងន់អញ្ចឹងយើងត្រូវនៅក្រោយហើយយើងប្រាប់កាយឲ្យគាត់ដើរមុនហ្នឹងគឺគាត់ទោះដើមឈើឲ្យថ្មីយើងសួរចំណាំចិត្តដល់វាហើយយើងលេងឡើងលេងមិញឡើងខ្ញុំបានថតឡើងមែនលើចិត្តដល់វាហើយដល់វាយ៉ាងភ្លឺវិញក្រោយពេលយើងដើរអស់រយៈពេល8ម៉ោងឯង Oh my god ក្រោយយើងចំណាយពេលយ៉ាងយូរឥឡូវមកដល់អ្នកគ្នាដល់វាលហើយសោហ្នឹងហើយអាការនេះហាត់របស់យើងដើរមកហត់មែនតើទៅពេលយើងបានមកឃើញអញ្ចឹងនេះអូយសុំរៀបឡើងតិចសិនអូខេអូយអាមបាទ finally យើងមកដល់ខាងលើហើយអ្នកគ្នាពេលដែលយើងដើរចេញពីព្រៃយើងគិតថាប្រហែលជាសល់គៀកទេតែអត់ទេគឺនៅប្រហែលជា3គីឡូជាងទៀតបានយើងដើរមកដល់ជំរំខ្ញុំមកដល់ជំរំម៉ោង7 កុដនេះនៅសល់ប្រហែលវិនាទីទៀតទេនោះជំរំអញ្ចឹងការធ្វើដំណើរថ្ងៃទី3នេះគឺយើង complete ហើយយើងបានមកដល់ជំរំហើយគាត់តែរៀងយប់ហើយពេលមកដល់គឺយើងរើអីញ៉ាំហើយយើងសម្រាកដើម្បីយកកម្លាំងនៅថ្ងៃស្អែកហើយនេះជាកន្លែងដែលខ្ញុំគេយកមិញដោយសារយកមិញយើងមកដល់យប់អញ្ចឹងទៅអត់បានថតអីទេហើយយើងមើល view sunrise Oh my god ណាGood morning ដល់អ្នកគ្នាថ្ងៃនេះគឺជាថ្ងៃចុងក្រោយដែលយើងនៅក្នុងវាលហើយម្សិលមិញហ្នឹងគឺយើងបានដើរឆ្ងាយមែនតើពីក្នុងផ្សារមកកាន់ក្នុងវាលហើយយើងថែមគីឡូទៀតនិយាយពីថាតាមផ្លូវគឺជួបទាកជួបឧបសគ្គហើយម្សិលមិញគឺខ្ញុំចង់បែកកង់ព្រោះដោយសារយើងស្ពាយធ្ងន់ហើយមួយទៀតយើងមកដល់នេះគឺយប់មែនតើហើយឥឡូវគឺពេលព្រឹកហើយយើងមកទទួលអារម្មណ៍ sunrise ពេលព្រឹកនៅលើក្នុងវាលជាមួយនឹងថ្ងៃរះand ឥឡូវយើងទៅ enjoy ជាមួយថ្ងៃរះមួយខ្ញុំទាំងអស់គ្នាហើយសារនេះមកអត់ឃើញពពកបើសិនជាឃើញពពកទៀតអូ the best មែនទេហើយព្រឹកមិញម៉ោង4ជាងម៉ោង5ថ្ងៃរះពណ៌ golden hour អូយស្អាតកប់មែនទេនិយាយរួមទៅចិត្តរបស់យើងហ្មងអត់ខប់ហ្មងអញ្ចឹងសរុបមកវិញវីដេអូសម្រាប់ដំណើរ60គីឡូភាគ3របស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរក្រោយពីយើងធ្វើដំណើរអស់រយៈពេល3យប់4ថ្ងៃពីក្នុងកពើមកក្នុងផ្សារពីក្នុងផ្សារមកកាន់ក្នុងវាលនេះគឺពិតជាទទួលបានបទពិសោធន៍ក៏ដូចជាចំណេះអារម្មណ៍ច្រើនខ្លាំងមែនទែនហើយក៏ចង់ឲ្យអ្នកគ្នាសាក់លបងដែរជាមួយដំណើរមកកាន់ជួរភ្នំក្រវាញក៏ដូចជាជួរភ្នំដែនជម្រកការពារសត្វព្រៃភ្នំអរ៉ាល់នេះអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរយើងជួបគ្នាវីដេអូក្រោយៗទៀតបាយបាយ